ចាំបាច់ឃើញនេះគឺមិនមែនឆ្លើយសម្រាប់តែចំពោះអាយដាមសុនឆៃនិងអ្នកដំណើររឿងរបស់អាយដាមប៉ុណ្ណោះទេក៏ប៉ុន្តែខ្ញុំមានការចាំបាច់ដើម្បីទូប្រទេសចំពោះប្រសងគ្រប់ប្រងនៅទូទាំងប្រទេសនិងប្រជារដ្ឋរបស់យើងនៅទូទាំងប្រទេសដើម្បីបានជ្រាបអំពីសារបានមិនគៀបពុតនៃបញ្ហាទល់ដែរតើវាយ៉ាងម៉េចខ្ញុំជឿជាមនុស្សហើយមិនបាច់ជឿសាក់គួរតែត្រូវយល់អំពីប្រវត្តិសាស្ត្រខ្លួនឯង បោះសាត់វាអត់ស្គាល់ម៉ែស្គាល់ហើយទេសូម្បីតែម៉ែវាក៏ប្រាក់ដែរយើងគំតែជាផែនទីក្រោយផ្ទះរបស់វៀតណាមទេតែមួយរបស់វៀតណាមតែប៉ុណ្ណោះតាមអ្នកទាំងអស់នោះព្រួយខ្លាចបាត់ទេតែមិនធ្វើរបងប្រឆាំងនឹងការធ្វើរបងប៉ុន្តែយើងក៏ត្រូវឲ្យវៀតណាមវិញដែរតែវៀតណាម ប្រហែលជាតិទួយទេដែលត្រូវការនៅខាងរដ្ឋនគរីមណ្ឌលគិរីកញ្ចេះហើយពេលអស់នោះខ្ញុំក៏ធ្លាប់ស្គាល់ដែរដោយពេលជីវិតណាពេលជីវិតណាអានោះខែប្រាំងហើយអត់ទៅមានប្រជាជនវៀតណាមនៅហ្នឹងហ៎អាខែភាសាហ្នឹងវាមានអាខែប្រាំងនៅសារិយរាជជួនកៅដាច់គូណាតលេចាំក៏ដូចគ្នាដែរខ្ញុំស្គាល់ដែរណាការគេរត់ ឆ្លងទៅហើយគឺនៅតាមនោះតែមានទឹកកណ្ដាលប៉ុន្តែគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែទោះមិនបើនៅក្រោមអំណាចគេមានន័យទៅម៉េចទៅបាត់បង់ទឹកដីនឹងបាត់នៅតាណាវិញហ៊ុនសែនមិនមែនក្មេងមានដៃទេវើយ